បាទជម្រាបសួរជម្រាបសួរលោកអ្នកប្រុសស្រីនេះគឺជានីតិឡាយជាមួយខ្ញុំបាទសុកសុខុនហើយជែមសក់អឺធ្វើអត្ថបទមួយក្រមចំណងជើងថាកប3យល់ដឹងនៅក្នុងចំណុចនេះខ្ញុំលើកយករឿងខ្លះយកមកជម្រាបដើម្បីជូនតំណែងលោកអ្នកជូនជាពលរដ្ឋមីនលោកអ្នកស្ដីអំពីការយល់ដឹងនៅក្នុងរឿងរាវខ្លះដូចទេណាបាទតំបងខ្ញុំសំសុខសុនតាលោកអ្នកលើសូវខ្ញុំទេ សូមជួយប្រាប់ផងហើយតាំងពីព្រឹកមកហ្នឹងមិនបានធ្វើ show ព្រោះខ្ញុំរវល់ទៅសម្រាកនៅមន្ទីរពេទ្យមកព្រឹកតាំងពីម៉ោង5ព្រលឹមរហូតដល់ឥឡូវម៉ោង6ម៉ោង7ទើបមកដល់ផ្ទះមកខ្ញុំសម្រាកនៅពេទ្យព្យាបាលរោគហើយត្រឡប់មកវិញក៏ អើធ្វើ show ធ្វើ show show បន្តិចជូនលោកអ្នកក្រោមចំណងជើងថាគបដៃយល់ដឹងនៅក្នុងនេតិនេះខ្ញុំសូមលើកអើយកមេតិការមួយមកជម្រាបលោកអ្នកអើអំពីអើការប្រកួតប្រជែងខាងវិស័យនយោបាយបាទ

to stay and go baby okay បាទសំតោះកូនឆ្កែឬសោះកូនឆ្កែស្រែកខ្លាចលោអាគេជួគ្នាមួយកំឡុងធម្មជាតិអញ្ចឹងអឺលោកអ្នកឃើញឯងការប្រកួតប្រជែងគ្នារវាងអំណាចអានយោបាយណារវាងអំណាចនយោបាយរវាងអំណាចសេដ្ឋកិច្ច រវាងអំណាចប្រព័ន្ធគ្រប់គ្រងសង្គមរវាងចិនរុស្ស៊ីនិងអាមេរិកដូច្នេះហើយការប្រកួតប្រជែងនេះខ្ញុំលើកយករឿងខ្លះមកជម្រាបជូនលោកអ្នកឲ្យបានយល់ដឹងអំពីកម្លាំងអំពីប្រាជ្ញាអំពីកម្លាំងអំពីប្រាជ្ញារបស់អ្នកទាំង៣នេះ របស់អាមេរិករុស្ស៊ីចិនចិនរុស្ស៊ីអាមេរិកអញ្ចឹងខ្ញុំលើកយករឿងមួយមកជម្រាបលោកអ្នកអំពីអឺបច្ច័យកវីជាក្នុងការផលិតអឺយន្តហោះចម្បាំងហើយនៅក្នុងនេតិនេះនៅក្នុងនេតិនេះខ្ញុំបានលើកអំពីយន្តហោះចម្បាំងដែលជាប្រភេទយន្តហោះប្រយុទ្ធ តែអង់គ្លេសគេហៅថា77 fighters នៅក្នុងជាយន្តហោះតូចណាមានអ្នកបើម្នាក់2អ្នកឬក៏អាចជួនកាល3អ្នកតែភាគច្រើនគឺម្នាក់ហើយនិង2អ្នក Akashic ជាយន្តហោះប្រភេទជាយន្តហោះប្រយុទ្ធជាជាយន្តហោះទម្លាក់ក្របបែកផងប្រយុទ្ធផងជាយន្តហោះប្រយុទ្ធនៅលើអាកាស ផងជាយន្តហោះប្រយុទ្ធពីអាកាសមកលើដៃផងណាដែលជា jet fighters ដែលជា jet attacker and bomber ដ uh, ែលអាចហោះឡើងលើទីលានយន្តហោះដែនគោកហើយនឹងអាចហោះឡើងនឹងចុះចតលើទីលានយន្តហោះលើនាវាមានន័យថាយន្តហោះដែល ហាចាញ់ពីនាវាបទឹកយន្តហោះហើយនឹងចោះចតលើនាវាបទឹកយន្តហោះហើយនឹងយន្តហោះចោះទៅលើប្រលានយន្តហោះហើយនឹងហោះឡើងពីប្រលានយន្តហោះអញ្ចឹងខ្ញុំលើកយកតែរឿងយន្តហោះចម្បាំងប្រភេទហ្នឹងឯងយកមកនិយាយសិនអំពីការផលិតយន្តហោះរបស់ប្រទេសអាមេរិកប្រទេសរុស្ស៊ីប្រទេសចិនតាចិនបច្ចុប្បន្ននេះ ជាមានចំណេះដឹងខ្ពងខ្ពស់ជំនាញខ្ពងខ្ពស់និងឈានរកឃើញនៅបច្ច័យវិជាខ្ពងខ្ពស់ក្នុងការផលិតយន្តហោះចម្បាំងប្រភេទនេះឬទេអញ្ចឹងតំបងសិនកាលណានិយាយអំពីការផលិតយន្តហោះចម្បាំងណាការនិយាយអំពីការផលិតយន្តហោះចម្បាំង គឺទី1សំខាន់ជាងគេគឺបង្កើតគឺផលិតយន្តហោះចម្បាំងនោះដើម្បីការពារទឹកដីការពារផលប្រយោជន៍របស់សាម័យខ្លួនដែលជាអ្នកបង្កើតដែលជាអ្នកផលិតនឹងណាទី1គឺការពារទឹកដីការពារផលប្រយោជន៍របស់សាម័យខ្លួនអាហ្នឹងសម្រាប់កងតពអាកាសសម្រាប់កងតពជើងទឹករបស់ខ្លួន បន្ទាប់មកគឺផលិតហើយដើម្បីលក់ដូរលើទីផ្សារសកពាវឌ្ឍអន្តរជាតិដើម្បីលក់ដូរដើម្បីចែកចាយទៅកាន់សម្ព័ន្ធមិត្តរបស់ខ្លួនទៅកាន់មិត្តរបស់ខ្លួនទៅកាន់កូនជិងរបស់ខ្លួនដើម្បីបញ្ចាញ់អ្វីដែរផងដើម្បីរកចំណាញ់ផង និងតាមបៃបងសម្ញែងនិងតាមបៃពង្រឹងតាមបៃពង្រីកសម័កមិត្តសម្ព័ន្ធមិត្តរបស់ខ្លួនផងអញ្ចឹងនៅលើទីផ្សារសកលវិវត្តការលក់អឺជួនហោះចម្បាំងប្រភេទហ្នឹងគឺអ្នកទីញអ្នកទទួលទីញមានគោលដៅដូចតទៅណា អ្នកទទួលទិញនឹងមានគោលដៅដូចតណាមានគោលដៅដូចតទៅគោលដៅទី1ណាគោលដៅរបស់អ្នកទិញយនហោះសំបាំងណាគោលដៅទី1 ណាគោលដៅទី1នយោបាយការទូតអេគោលដៅទី1គឺនយោបាយការទូតបាននយោបាយការទូតគេត្រូវគ្នាបានគេទីញសព្វាវុធណាមិនមែនអត់មាននយោបាយការទូតទៅទីញបានទេទីពី ទនធានលុយកៈកំជៃអនធាន1ឯកការសម្រួលទី2គឺទនធានលុយកៈកំជៃអនធាននឹងផែនការសម្រួលបើវាអត់មានអានោះអត់អាច តែទិញអីបានណាទី៣ប្រសិទ្ធភាពប្រសិទ្ធភាពរបស់អាសាពាវុធហ្នឹងណាយន្តហោះហ្នឹងប្រសិទ្ធភាពណានឹងកម្រិតអាចຕົកចិត្តបានប៉ុណាបើអត់ដឹងថាវាមានប្រសិទ្ធភាពអាចធ្វើអីបាន ក៏មិនហ៊ានចំណាយពេញដែរហើយបើមិនទុកចិត្តថាអាចយកប្រើទៅបានក៏មិនងាយនឹងហ៊ានប្រថុយពេញនេះពួកវាថ្លៃវាថ្លៃអញ្ចឹងទី4ចំណែ គំរងអក្សរជាពីនឹងការជ្រុំជ្រែងកិត្តលតមានការធានាសម្រាប់ចម្លងសម្រាប់ផ្លាស់ប្ដូររបៀបរបបប្រើប្រាស់យន្តហោះបច្ចេកវិទ្យានឹងការជ្រុំជ្រែងបន្ថែម ເຕີບອາດສໍາຫຼາດເຕັມເດີ້ບ້ານສ ്ര ួលຫນັງທີ4ທີ5ຫະອະນາຄົດທາງພຽວູວະນີຍາກໍາອ່າເຕັញໃຫ້ຮອບຮົກຄືເນີ້ໃຫ້ງ່າຍក្រោយອາດອັບເກຣດບ້ານໄດ້ອອດបើສັນນະຈະອັດມີເດຜິບາກໃນຕົກຈັດເຕັញນະ នឹងរឿងយន្តហោះចម្បាំងអានេះខ្ញុំបាននិយាយកិច្ចការនេះនិយាយតែរឿងយន្តហោះចម្បាំងប្រភេទ Jet Fighters នេះអញ្ចឹងតើចិនមានការជឿនលឿនមានចំណាញប៉ុណ្ណាក្នុងការផលិតយន្តហោះចម្បាំងតំបងយើងចង់ដឹងថាសពថ្ងៃនេះមានប្រទេសប្រមាណតែងយន្តហោះចម្បាំងពីចិន តែជាប្រភេទជេត فائ ត ers គឺមានប្រទេសមួយចំនួនប្រមាណជា20ប្រទេសដូចជាប្រទេសកាត់ថាកូរ៉េខាងជើងគូវេតណាមីប៊ីតាន់ហ្សានីាប៉ាគីស្ថានបង់ក្លាដេសមីយ៉ាន់ម៉ា Mozambique, Nigeria, Venezuela, Sri Lanka, Sudan, Egypt, Saudi, Zimbabwe, Albania, Iran, Iraq. Hay possible à từ ngày mốt lao Campuchia chị ដ <tú> ែលតូរកីតេញហើយនោ Nâng, ះគឺជាបណ្ដាប្រទេសដែលតេញនៅក្នុងបណ្ដាប្រទេសដែលតេញហ្នឹងណាដូចជាប្រទេសកាតាកូវេតណាប៉ាគីស្ថានណាប្រទេសអេហ្ស៊ីប ប្រទេសចាអ៊ីរ៉ង់អ៊ីរ៉ាក់ត ੁਰ គីជាប្រទេសដែលធ្លាប់មានប្រវត្តិតំណាក់តំណងនឹងយន្តហោះអមេរិកាំងណាដែលនៅក្នុងយុគសម័យ7 fighters ប៉ុន្តែយើងមើលចំនួនប្រទេស20ឬ20ជាងបន្តិចហ្នឹងយើងឃើញថាប្រទេសហ្នឹង ប cool, ើជាប្រទេសប្រើយន្តហោះចម្បាំងជាគោលរបស់ចੰតចੰផលិតមិនមានភេទច្រើនជាប្រទេសក្រៃក្រោប្រទេសក្រៃក្រោដែលអត់អាចរកលុយទីញបានប្រទេសក្រៃក្រោដែលមិនអាចទិញបានពីពីអឺរ៉ុបនិងអាមេរិក គឺប្រទេសខ្លះមានលុយត្រឹមតាទិញយន្តហោះចម្បាំងរបស់រុស្ស៊ីទើបធ្លាក់មកទិញយន្តហោះចម្បាំងចិនពេលប្រុសចម្បាំងចិនយន្តហោះយន្តហោះចម្បាំងចិនវាថោកវាក្រោម60លៀនដុល្លារមួយគ្រឿងហើយយន្តហោះអឺរ៉ុបយន្តហោះអមេរិកកាំងវាលើ60លៀនដុល្លារមួយគ្រឿងគឺថ្លៃ ចឹងវាអត់មានអត់មានលັດភាព맹ទីណាអញ្ចឹងយើងឃើញដែរដូចជាកតាកូរ៉េខាងជើងកូវេតណាមីប៊ីតាន់ហ្សានីប៉ាគីស្ថានបង់ក្លាដេសមីយ៉ាន់ម៉ាប៊ូហ្សាំបេអ៊ូមូហ្សាំបេណៃហ្សេរីវ៉នណេសវីឡាសិលង្ការសុយដង់អេជីបសាអូឌីហ្សំបាវីអាល់បាណីអ៊ីរ៉ង់អ៊ីរ៉ាក់ទួរគីម៉ាឡេអ៊ីជីដានណាគឺ សត្វតែជាប្រទេសដែលភាកច្រើនលើកលែងគវ៉ៃតអីដូចខ្ញុំរៀបរាប់ហ្នឹងដែលជាប្រទេសធ្លាប់ប្រើយន្តហោះចម្បាំងអាមេរិកឬក៏ប្រទេសហ្នឹងធ្លាប់ប្រើហើយវាត្រូវទទួលនៅអំបាហ្គូដូចជាអ៊ីរ៉ាក់ដូចជាអ៊ីរ៉ង់បច្ចុប្បន្នมันអាចទីញបានដូចជាតួកគីអីមានបញ្ហាហ្នឹងយ៉ាងឃើញទីភាសារបស់ចិនដែលខាងសព្វាវុធហ្នឹងសក់ថ្ងៃ ប so ានកេងចំណាញ់ពីសហរដ្ឋអាមេរិកនឹងតិចទៅបានកេងចំណាញ់ពីរុស្ស៊ីនឹងតិចទៅហើយបានវះកាត់យក40%គឺផ្នែកខាងវិស័យយន្តហោះចម្បាំងអត់ទេអត់បានធំទេបាននិយាយឲ្យខ្លីក្បាលបញ្ជីដែលនិយាយពីឈ្មោះរបស់ប្រទេសដែលទិញយន្តហោះចិនអាចសរុបសេចក្តីមកថាចិនលក់អត់ដាច់ទេលក់អត់ដាច់ទេ អញ្ចឹងខ្ញុំចង់ជំរាបអំពីមូលហេតុដែលចិនលក់អត់ដាច់ខ្ញុំចង់ជំរាបអំពីមូលហេតុដែលចិនលក់យន្តហោះចម្បាំងអត់ដាច់ខ្ញុំចង់ជំរាបពីមូលហេតុមួយចំនួនណាតែមុននឹងចូលទៅដល់ណាចូលចូលទៅដល់ ចូលតតតការលំបាកលក់មិនដាច់របស់ចិនហ្នឹងដំបូងតលតដឹងពីសាវដានៃយន្តហោះដែលចិនផលិតហ្នឹងណាហើយខ្ញុំនិយាយតែយន្តហោះ جت fighters ទេគឺយន្តហោះចម្បាំងប្រតិកម្មខ្ញុំអត់និយាយយន្តហោះកងហាទេណាហើយខ្ញុំអត់និយាយយន្តហោះធំទេណាខ្ញុំនិយាយតែយន្តហោះប្រយុទ្ធចម្បាំង ប្រតិកម្មដែលនៅក្នុងប្រភេទ Jet Fighters អញ្ចឹងខ្ញុំជំៀបពីដើមសិនថាវាមិនហិតអីបានជាយន់ហោះនោះវាលក់មិនដាច់វាមានសាវដារបស់វាសិនសាវដារបស់វាសិនណាយន់ហោះដែលចិនចាប់ដើមចាប់ដើមផលិតជាហៅថាយន់ហោះចំបាំងប្រភេទប្រតិកម្មយន់ បំាំងប្រភេទប្រតិកម្មកើតថាចិត្ត Fighters គឺប្រទេសចិននឹងចាប់ផ្ដើមផលិតមកគឺចាប់ផ្ដើមផលិត ដោយចូលចិត្តប្រើអសជេអសជេជាជា model យន្តហោះដែលចាប់បានពី J2 មកអត់មាន J1 ទេគេពីចាប់បានពី J2 មកពាក្យចានប៉ប្រភេទយន្តហោះ jet fighters ហ្នឹងគឺចិនច្រើនប្រើប្រភេទ J មានប្រើតួអសដតៃ បន្ទាយប្រើជេច្រើនដូចនេះវាចាប់បានពី J2 មកពី J លេខ2មក J2 មកផលិតដោយក្រុមហ៊ុនសិនយ៉ាងដែលយុនហោះនឹងចូលនិវត្តឆ្នាំ86ឈប់ប្រើហើយណាដកដកយកទៅដកចេញហើយណាគឺអត់រាប់ទេណាយុនហោះ J2 របស់ចិន ដែលផលិតដោយក្រុមហ៊ុនសិនយ៉ាងគឺជាយន្តហោះចម្លងពីយន្តហោះមេក15របស់រុស្ស៊ីមិនចិនចេះផលិតទេចិនចម្លងហើយក៏ចូលនិវត្តឆ្នាំ86ដោយសារវាអត្យាយុវៀតណាមស្ប៉ៃអាចយន្តហោះមេក15នឹងវាដាក់ស្ប៉ៃមុនអាចេធូអាចេធូតរម្បានដាក់ស្ប៉ៃ ដល់ហើយចូលមកដល់ J3 J4 អត់មាននេះការផលិតយន្តហោះ J3 J4 ត្រូវបារាជ័យផលិតផលិតទៅហោះហើរអីវាមិនរួចក៏នៅស្ដេចស្ដោកស្ដឹងទៅក៏បោះចោលទៅដល់មកបានជោគជ័យក៏ចូលទៅដល់យន្តហោះប្រភេទ C5 C5 ផលិតដោយក្រុមហ៊ុន San Yang ដដែលណាយន្តហោះនឹងចម្លងពីម៉េច17ចੰតចម្លងអត់មានផលិតខ្លួនឯងបាននេះចម្លងរបស់គេចੰទិញ license គេចម្លងមកគាត់តែមិនចង់ដាក់ម៉េច17ដាក់ J5 យន្តហោះនឹងឆ្នាំ92ដាំស្បៃ លោតដាច់ប្រើប្រាស់ក៏មិនកើតដាំស្បៃដែរដល់ហើយបានចូល J6 ណាចូល J6 ណា J6 J6 ហ្នឹងផលិតដោយក្រុមហ៊ុនសាន់យ៉ាងដែរណាហើយជារបខចម្លងពីយុនហោះមិច19 ណ <Ngår> pas េ aja, ses ses ះក៏ដាំស្បៃឆ្នាំ2010ប្រមូលទៅដាំស្បៃអស់ណាស់ចូលនិវត្តអស់ទៅគេលោកនេះអានឹង J6 ដល់មកដល់ J7 ដល់ ion H J7 J7 នឹងក៏ផលិតដោយក្រុមហ៊ុនសានយ៉ាងណាស់អា ចន្ទោចាំតកតងមកចាំខ្ញុំទម្លាក់ឲ្យក៏បានມັນមានបញ្ហាប៉ះអត់ស្ូវមានណានិយាយគ្នាទេក៏ខ្ញុំមិនស្ូវនិយាយដែរវាអត់អត់វាអត់ស្ូវមានណានិយាយអីខ្ញុំក៏មិនស្ូវនិយាយខ្ញុំអត់មានពេលកាន់តែຕົកតុកចោលដល់ចូលយន្តហោះ J7 ក្រុមហ៊ុនសัญញ្ញាកដែលគឺជាយន្តហោះចម្លងពីម៉ិច21ដែលបច្ចុប្បន្ននៅប្រើដាំស្ពេយឲ្យប៉ុន្តែនៅប្រើ ដ ாம் ប្រອບចំនួនយនហោះយត់ប្រែការអីមិនការទេដ ாம் ស្បៃបាទដ ாம் ស្បៃអញ្ចឹងយនហោះជេ7ហ្នឹងវាចម្លងពីយនហោះមិច21មកដល់បន្ទាប់មកវាចូលដល់ជេ8ចូលដល់យនហោះជេ8ជេ8ហ្នឹងក៏សញ្ញាផលិតដែរណា ហើយជេ8ហ្នឹងចម្លងគេដល់ដល់លួចលាក់ដល់ប្រើនៅ reverse engineered system គេហៅថាគេហៅថាបដិឡោមវិស្វកម្មបបដិឡោមខាងវិស្វកម្មជាសំរងលេខ2ថា reverse engineered re bus ເປັນ in need អាចបាក់ delay វាស្វាក់កំអត់ទទួលថាចំឡងពីគេទេហ្នឹងហ្នឹងហ្នឹងអាចយនហោះជេ8ណាណាអាចយនហោះជេ8ហ្នឹងអត់ថាចំឡងពីគេទេបកកើតដោយផលិតដោយយនហោះដោយក្រុមហ៊ុនយនហោះសិនយ៉ាង ហ oui. pues mm -hmm. ើយ declare ប្រកាសថាជាយន្តហោះអាសម្រាប់គេហៅថាហោះឡើងទៅចាប់យន្តហោះលើអាកាសគេហៅថា interceptor interceptor ណាហើយដល់ពេលបង្កើតបានមកដល់ពេលបង្កើតបានអាជេ8ហ្នឹងមកបង្កើតបានតែ120យន្តហោះទេហោះវាអត់កើត ក៏ហើយអត់កើតក៏ដួលទៅក៏ដួលទៅប្រកាសចូលនិវត្តណាប្រកាសចូលនិវត្តណាប្រកាសចូលនិវត្តក៏បង្កើតអាយុនហោះជេ8ទី2ជេ8ទី2ដោយយកអាសេណាល់ វិស្វកម្ម២ជេ8ហ្នឹងមកបង្កើតអាចេ8ទី2ហ្នឹងកែកុនថែមទៅក៏នៅប្រើប្រាស់នៅឡើយប៉ុន្តែលក់មិនដាច់ទេហើយប្រើប្រាស់ក៏អត់ច្រើនដែរធ្វើតែ100គ្រឿងជាងទេ156គ្រឿងទេណាដល់ពីអស់ពីជេ8ហ្នឹងមកមកជេ9 J9 ហ៎ J9 ហ្នឹងបង្កើតឡើងមកគឺក្រុមហ៊ុនសិនយ៉ាងអាដែលហ្នឹងសិនយ៉ាងបានជួយជិះខាង reverse engineer ខាងជាងគេក៏បង្កើតផលិតអាយន្តហោះ J9 ហ្នឹងមកគឺបង្កើតបានតែ air frame ទេ បង្កើតបានតែ air frame ទេ size ស្អីចម្លងទៅគេមកតាមប្រពុទ្ធនេះនេះហើយ machine ยอนฮော့គឺជា machine ដែលដឹកពីរុស្ស៊ីមកដឹកពីសហភាពសូវៀតណាអញ្ចឹងចាំងពីยอนฮော့ J2 រហូតដល់ J9 នេះចិនអត់មាន machine ยอนฮော့ផលិតដល់ខ្លួនឯងទេ jet engine ដែលប្រើហ្នឹងគឺសតវត្សសត្វជាวิศวกรรมរុស្ស៊ីទាំងអស់ដល់អញ្ចឹងដល់អាចេ9ហ្នឹងផលិតខ្លួនឯងហើយគឺផលិតបានតែ air frame ទេហើយ air frame ហ្នឹងចំឡងពីគេមកបង្កប់ទៅកបបំពាក់ machine យន្តហោះ jet engine ហ្នឹងណាហ៎ jet engine ហ្នឹងជា machine របស់រុស្ស៊ី ដល់មកដល់ J10 នេះនេះប្រវត្តិសាស្ត្របាទមកដល់ J10 អ่า J10 ហ្នឹងផលិតដោយក្រុមហ៊ុនឆេងតូឆេងតូបាទអាក្រុមហ៊ុនឆេងតូហ្នឹងវាផលិតមុនគេប៉ុន្តែវាដួលពីរដងទៅវាបាត់មុខពីរពីរតំព័រប្រវត្តិសាស្ត្រមកសន្ទុះវាងើបឡើងមកផលិតអាចយកហោះ J10 នេះ ហេវាផ្លេតយនហោះចេដាប់នឹងដោយវាលួចចម្លងពីយនហោះដែលកំពុងតែពិសោតរបស់អ៊ីស្រាអែលលួចផងទិញផងបើនិយាយចង់លួចទិញបន្តិចបន្តួចព្រោះអាយុនហោះនឹងអ៊ីស្រាអែលវាកំពុងតែពិសោតហើយវាអត់ផ្លេតទេគឺយនហោះនៅក្នុងកម្មវិធី라비របស់អ៊ីស្រាអែលបាទហើយនឹងលួចពី អាចំនួនទី1 S16 F16 first generation ចម្លងពីអានោះតោមកបង្កើតបានអាចេ10នឹងបោះអាចេងតោនឹងណាក៏มันបានច្រើនដែរពីព្រោះប៉តិឡាមวิศวกรรมអត់ល្អបាទបាទចេងតោណាបាទដល់អាចេងតោនឹងវាបង្កើតមកวิศวกรรม វិស្វកម្មផ្កកផ្ដីឡំផ្ដីឡំវិស្វកម្មវាអត់ល្អក៏ផលិតបានបន្តិចទៅក៏ក៏អត់បន្តទៀតទេដល់អស់ពីអាចេ10ហ្នឹងវាចូលដល់ជេ11សញ្ញាគេណាអាចេ11នេះសញ្ញាហ្នឹងសញ្ញានេះផលិតវិញក្រុមហ៊ុនសញ្ញានេះផលិតណាគឺ ຈໍາລອງຍົກ2ຢຸນຮໍ SU 27. ພາສີເວດ.ຫະ?ដល់ອາເຈ 12. A12 មានអាກົມហ៊ុនមួយចេញមកឈ្មោះវាນານຈາງ.អាນານຈາງនោះវាຜະລິດອາເຈ12ນັ້ນ ផលិតហើយប្រើអត់កើតដាំស្បៃដាំស្បៃទៅតាំងវិញវាមានឈ្មោះក្នុងប្រវត្តិសាស្ត្រប៉ិនវាដាំស្បៃទៅណាដល់ហើយតែចេញអា J13 អា J13 ហ្នឹងសញ្ញាមកទៀតសញ្ញាបានជោគជ័យច្រើនតែក្រុមហ៊ុនយើងហោះតเตីទៀតអត់បានជោគជ័យទេសញ្ញាប្រកបកើតមកវាជាយន្តហោះប្រតិកម្មប្រយុទ្ធធនស្រាល ដល់ហើយវាអត់ប្រើកើតក៏លុបចោលទៅណាដល់មក J14 มันដាក់ជាក្រុមហ៊ុនណាទេអ្នកផលិតហ្នឹងចាញ់មុខមួយផ្លេតក៏បាត់ស្មោលទៅដាំស្ពេដល់មក J15 P15 P15 សិនយ៉ាងបើកើតទៀតផលិតទៀត ហើយ J15 ហ្នឹងគេប្រកាសថាជាយន្តហោះចំនួនបច្ចេកវិទ្យាទី4គេហៅថា Fortchen Fort Generation ដែល J15 ហ្នឹងជាយន្តហោះដែលសន្យាបំពែកឲ្យកងតបជើងទឹកចិនសម្រាប់ប្រើប្រាស់លើនាវាផ្ទុកយន្តហោះតែអាចយន្តហោះហ្នឹងកើតបញ្ហាណា ពេលហោះឡើងធ្លាក់ក្នុងទឹកណាណាពេលហោះឡើងធ្លាក់ក្នុងទឹកញឹកញយផតតពីនេវទៅតដរខ្យល់្នាក់ក្នុងទឹកប៉ណ្ណិចិនវាអត់វាអត់រីកាតែគេដឹងណាអាហ្នឹងអាហ្នឹងលាក់លាក់ក្នុងទឹកលាក់ក្នុងទឹកហើយបន្តមកទៀតពេលចុះជួនកាលហោះតតតកតុយអត់ជាប់ ហោះទៅបាត់មកមជុំទៀតក៏មានមានគ្រោះថ្នាក់ប៊ីសប៊ីតែនឹងបុកតេរ៉េតនៅក្នុងនៃវាស្ទុកយហោអាកលែងសេណាតិកាណាប៊ីសទៅបុកសេណាតិកាមួយដងណាវាជារឿងលំបាកអញ្ចឹងអាចេ15ហ្នឹងវាអ៊ីមផើហ្វេកតហើយវាមានបញ្ហាច្រើនណា តែថ្ងៃណាមួយចាំយកមកនិយាយពីបัญហាហ្នឹងតកតងនឹងនាវាផ្ទុកយន្តហោះចុះអានេះខ្ញុំក៏ណែនិយាយមែនមិនពឹងអាប់អីទេគឺនិយាយឲ្យបងប្អូនយល់ថាម៉េចបានជាចិត្តហ្នឹងมันអាចផលិតយន្តហោះចម្បាំងឲ្យទុបីឡង់សេបាណាដោយលក់អាដាច់ដល់អស់អាចេ15ហ្នឹងមកវិញចូលដល់អាចេ16ណាសញ្ញាហ្នឹងក៏ ផលិតបានហើយប្រកាសថាវាជាយន្តហោះប្រភេទចំនួនទី4 The 4th Generation Fighter ណាມັນដឹងថាយ៉ាងណាទេដល់បន្ទាប់មកទៀតក៏វាចាញ់ AJ16D ហ៎ដែលថ្មីថ្មីនេះយកមកបង្ហាញនៅក្នុងការតាំងពិព័រណ៍ នៃអាកាសយាននៅប្រទេសចិនថ្មីថ្មីកាលពីខែតុលាកន្លងទៅឆ្នាំ2021ការអះអាងរបស់ចិនមានប៉ុន្តែគេអត់ដឹងថាយន្តហោះនឹងវាយ៉ាងណាទេគ្រាន់តែដឹងថារហូតមកដល់ J16 គឺនៅតែប្រើម៉ាស៊ីនយន្តហោះរុស្ស៊ីចាប់តាំងពី J12 មក វិស្វករច័ន្ទបានបង្កើតម៉ាស៊ីនយន្តហោះ SW10 ដែលសត្វថ្ងៃនេះមាន SW10 10A 10B 10C 10D 2ប៉ុន្តែម៉ាស៊ីនយន្តហោះហ្នឹងខ្សោយនៅតែបំពែកយន្តហោះប្រើអត់បានវាខ្សោយហោះរួច Tại việc xao. Hay chần có chiên tới đal WS engine, เลข 13. Đã miền 13, 13A, 13B. Có nêu tới xao. Hay có trâu tới đal. Na. S W 15. ដ <đà> si. <đà> si. ែលគ si. េនៅតាមដានថាយកមកបំពាក់ឲ្យយន្តហោះទំនើបចំនួនទី4ទី5របស់ចិនជំនួសម៉ាស៊ីនយន្តហោះរបស់រុស្ស៊ីដែលជាម៉ាស៊ីនយន្តហោះមានប្រភេទចាញ់ពី Flanker រុស្ស៊ីនៅតែខ ساوي ខ ساوي ជាងរុស្ស៊ីគ្រាន់តែមានឈ្មោះថាផលិតដោយចិនប៉ុន្តែវាខ ساوي ជាងជាងម៉ាស៊ីនយន្តហោះរុស្ស៊ី ជាងយន្តហោះម៉ាស៊ីនយន្តហោះដែលគេប្រើនៅក្នុង SU 30 35 54វាខ្សោយណាដល់អស់ពី J16D ដល់ J17 គេចាញ់បានមួយផ្លេតក៏បាត់តាមអុលទៅມັນដឹកថាអ្នកណ่าអ្នកផលិតហ៎ដល់ក្រោយមកទៀតបានវាចាញ់ J17 ដែរណាអាមួយគេហៅ H H A C អាមួយទៀតគេហៅថា J 17ហ៎ PAC អញ្ចឹងគេអាមួយទៀតគេហៅថា J 17 J 17 XC ទៅយ៉ាងណាក៏នៅក្នុង J 17ហ្នឹង អាចេ17ហ្នឹងនៅស្រុកចិនប្រើអត់កើតទេក៏វាដូចចេមុនអាចេមុនមុនហ្នឹងដូចតែគ្នាប្រើអត់កើតតែអាចេ17ហ្នឹងលក់ដាច់បានមួយចំនួនដោយសារតែប៉ាគីស្ថ <ôngarians drafted> ានមកធ្វ um ើ joint production អញ្ចឹងប្រទេសប៉ាគីស្ថានហ្នឹងដាក់ដើមទុនដើម្បីផលិតអានោះ <Gã> AJ17 ជាយន្តហោះប្រយុទ្ធទុនស្រាលជា light ណាណាណាអឺសំណួរនឹងសួរដោយក្មួយមិនយល់ណាឬក៏ប្អូនមិនយល់អាមេរិកាំងកាណាអាមេរិកាំងគេដើរមុនរហូត កាលឲ្យតើឃើញប្រទេសណាមកចិត្តគេរពងរវាង20ឆ្នាំ25ឆ្នាំគេក៏ស្រែកថាប្រទេសហ្នឹងកំរាមកំហែងគេណាបងអូនណាក្មួយណាណាអាមេរិកឲ្យតែនិយាយថាខ្លាចចិនទេអាមេរិកនិយាយថាចិនកំពុងតែកំរាមកំហែងពិភពលោក10តាន់ទេ second ប៉ុន្តែខ្មែរយើងគេ ម៉ៃយើងត្រខ្លះត្រជីកខសហើយក៏ប្រើពាក្យថាហេតអវៃបានជាអាមេរិកខ្លាចចិនម្លេះឥឡូវបងអូនឯងគួយឯងទៅរកផុសតាំងឲ្យខ្ញុំទៅតើសំដីត្រង់ណាដែលអាមេរិកខ្លាចចិនអានេះខ្ញុំមិនយល់ទេជួយរកឲ្យខ្ញុំមកឃ្លៀមមកដែលថាអាមេរិកខ្លាច full ឬក៏អាហ្វ្រេតនោះឬក៏ អីន پیئ... ៅអាមេរិកាំងប្រើតែពាក្យដូចជាពាក្យថា concern ប្រែថាចាប់អារម្មណ៍ណាឬក៏ប្រើពាក្យថាបារម្ភបារម្ភនឹងមិនចាំ concern ប្រែជាខ្មែរថាចាប់អារម្មណ៍ណាហើយនឹងអាមេរិកាំងចាប់ទុកចិនថាជាស្រាក់ជាគ្រោះថ្នាក់គំរាមកំហែង អានអានអាមេរិកកាំងប្រើអត់មានពាក្យសាអាមេរិកកាំងថា afraid fear អត់ទេអត់មានទេ insecure អឺអឺมันมันมันមានសវត្តភាពអត់ទេអត់អាមេរិកដែរប្រើពាក្យហ្នឹងទេ Nasdaq show ចឹងឆ្លើយប៉ណ្ណឹងណាឆ្លើយប៉ណ្ណឹងទៅអត់ដែរទេ តែអាមេរិកតែមកជិតគូតគេ25ឆ្នាំហ្នឹងគេសាយយ៉ៃហើយប៉ុបប្រទេសគេណាប្រទេសគេណាអត់លុញពងកវិទងរហូតដល់ចូលដៅឯងប្រទេសគេអីប្រទេសអាមេរិកគេអត់ធ្វើសັດរីទេបងអូនណា គេអត់ធ្វើមហារីទេគេអត់គេអត់យំដោយសັດរៃច្រៀងដោយសັດរៃទេប្រទេសគេគេហៅថា forward thinking ឬក៏គេប្រា៎ពាកថា foresight កិត្តិបុណ្យ កិតទៅមុនអូខេឥឡូវចូលមកដល់អាជេ17ហ្នឹងអានោះវាផលិតបានច្រើនគួសសម្ដោយសារដោយសារប៉ាគីស្ថានជွញ production ជွញណាដល់ផុតឲ្យអាជេ17ហ្នឹងស្អីគឺចម្លងចាញ់មកពីម៉េច21របស់រុស្ស៊ីណាអូខេ បន្តមក J18 J19 ខ្ញុំអត់មានពណ៌តែមានគ្រុបក្រាន់ខ្ញុំអត់ដឹងទេប៉ុន្តែបាត់ស្មោលបានវាកើត J20 អា J20 នេះល្បីហ่ะអាហ្នឹងបង្កើតដោយក្រុមហ៊ុនចេងតូទៀតហ่ะណាដែលគេប្រកាសថាវាជាសេស generation នៅក្នុងបច្ច័យកវីជាបំបាំងកាយ stealth fighters ជាយន្តហោះបំបังកាយបើគីកាឡេកមើល J20 airframe ហើយនិង prototype គេឃើញថាវាជាការរួមផ្សំនៃយន្តហោះ F22 Raptor របស់អាមេរិកមកជាមួយមួយបំណែកនៃ F35 អាមេរិកដោយប្រើ machine របស់រុស្ស៊ីអានឹង J20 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 អូខេ I J20 ហ្នឹងក៏គ្រាន់តែបង្ហាញទេតែអត់ផលិតច្រើនទេដល់ហើយវាកើតអា J មួយទៀតគេហៅថា J20 S ឯក្រោយមកគេហៅថា 20B ឥឡូវមិនដឹងគេហៅស្អីទៀតព្រោះចេះតែដូរពីរដើមគេហៅ J20S ហ៎អា J20S ហ្នឹងនៅតែប្រើម៉ាស៊ីនប៉ូសរុស៊ីប៉ុន្តែម៉ាស៊ីនខ្លាំងជាងមុនខ្លាំងជាងមុនរបស់ក្រុមហ៊ុន SU ណាដល់ក្រោយមកទៀតឥឡូវនេះវាមានអាចេ21ទៀតគេហៅ 20C អាចេ 20C ហ្នឹងគេចំណាំកកូតវាគេចំណាំបំពុងត្រែប្រតិកម្មរបស់វាហ្នឹងណាវាមានមុខថ្មិញរណាពេលវាកាច់ចកូត ត្រែវាហ្នឹងគឺឃើញឆ្នាំពេញរណាអាហ្នឹងនៅក្នុង J20C របស់ជិនដែលប្រើ machine ផលិតដោយជិនដូចជាអឺអ S1W15 ឬក៏ 15BC អីចឹងប៉ុន្តែជាប្រភេទយន្តហោះដែលប្រដាប់ដោយ machine យន្តហោះផលិតនៅស្រុកជិន ហើយនៅក្នុង air show ខែតុលាឆ្នាំ2021កន្លងទៅនេះថ្មីថ្មីនេះយន្តហោះ2គ្រឿងណាណាយន្តហោះ2គ្រឿងនៃប្រភេទ J20C បានយកមកសម្ដែងហោះឡើងទៅលើហើយបត់ចុះមកក្រោមអីគេហៅ maneuvering សម្ដែងសម្ដែងនៅប្រសិទ្ធភាព បាសៀមប្រទេសបានថត់យករូបថត់នឹងហើយយកទៅបង្កើត diagram ដើម្បីវិភាគយន្តហោះនឹងមិនអាចហោះស្មើនឹង adapter F22 ទេកម្លាំងខោយជាង F22 កោះអាមេរិក maneuvering ខោយជាងណា រងវងរងវងផ្ច <stereotype and> <choses> ាត់នៃទេបកសលសម្រាប់លឺលឺអាកាសមានគុណភាពក ्सा យជាងហ៎អញ្ចឹងអឺបានរោខ្ញុំมันអាចឈានទៅនឹងបានពួកខ្ញុំនិយាយថា Jet Fighters ទេខ្ញុំអត់និយាយពី Bumble ទេខ្ញុំអត់និយាយពី John Hawk Lab ទេខ្ញុំនិយាយជាយន្តហោះប្រតិកម្មចំបញ្ញសិន អឺបើកម្នាក់ពីរណាស់ណាណានៅក្នុងគេហៅ fighters ណាខ្ញុំនិយាយតែនៅក្នុងប្រភេទ fighters ណាថ្ងៃក្រោយចាំខ្ញុំនិយាយរឿងផ្សេងទៅទៀតប៉ុណ្ណាអា fighters នឹងវាជាតួឯកតួឯកលក់ដែលលក់ចាញ់តាកៅណាលក់ចាញ់ទៅទីផ្សារសាពាវុតអន្តរជាតិអូខេ ដ <lad> ល់ហោះពីអាចេ20នឹងមក A 21 22 23 24 25 26 27 28 29អត់ដល់ទេມັນដល់ជាមាននេះអត់30ក្លឹបផ្លេតបាត់ទៅបាត់ក៏វាកើតយន្តហោះមួយទៀតខែ FC 31ហ៎ FC 31ទៀតមិននឹងចាញ់ ហើយមានយកមកបង្អួតនៅលើនាវាផ្ទុកយន្តហោះហើយណាអឺបរិយស្រាត់ព្រៀបធៀបចឹងអត់បានទេក្មួយ AF 35ជាយន្តហោះហើយ S 400ជាកំជ្រួយអានឹងអត់មានតែព្រៀបធៀបនេះបានទេណាអានឹងយើងព្រៀបធៀបមិនបានដូចយើងយកក្រូចថៃនឹងលពៅមកព្រៀបធៀបនេះណាណា បាស៊ូថាតា S400 ហ្នឹងមានដាល់បាញ់ធ្លាក់អា F35 ហ යි នៅអាហ្នឹងដូចអត់តនមាននេះក្មួយដូចអត់តនបានបាញ់ធ្លាក់ទេណាតែអា S400 គឺជាកម្មជ្រួចបាញ់យន្តហោះហើយអា F35 គឺជាយន្តហោះណាអាហ្នឹងពិតជាបាននេះក្មួយអូខេអរុងចឹងណាណា ជម្រាបសួរអាហ្សាកាရိយ៉ាលោកហ្សាកាရိយ៉ាបាទឥឡូវ AFC 31ហ្នឹងមានឃើញបង្អួតដាក់រូបម្ដងម្កាលប៉ុន្តែអត់ធានឃើញហោះត្រឹមត្រូវទេ AFC 31នេះតំនួងជាតំនួងជាត្រូវដាក់ចំនួនទុំទម្រោមតំនួងជាដាក់ចំនួន អាចេ15ពីព្រោះអាចេ15មានបញ្ហាពេកប្រហែលជាជេ15នឹងត្រូវត្រូវសម្រាកកាយាក៏មិនដឹងអីក៏មិនដឹងដែរណាហើយបន្ទាប់មកវាមានយន្តហោះ1ដែលកំពុងតែឡើងសេចេញគេ35អះគេកំពុងតែឡើងសេចេញយន្តហោះជេ35 ដែលត mean... mean... Google... uh, okay? okay. so now... ំនងជាចិនចង់ប្រាប់ថា J33 35ហ្នឹងវា compatible វាអាចប្រឈមមុខជាមួយ F35 បានប៉ុន្តែខ្វះព័ត៌មានណាខ្វះព័ត៌មានមិនដឹងថាវាយ៉ាងម៉េចណាឃើញក្នុងសេះឃើញក្នុង YouTube អីប៉ុន្តែអត់ច្បាស់អូខេឥឡូវមានអាចយន្តហោះ2គ្រឿងទៀត2 model ទៀត ដែលចិនផលិតអាមួយផលិតប្រើបាន90គ្រឿងក៏ដាំស្បៃអាមួយទៀតផលិតបាន3គ្រឿងដាំស្បៃទៅដោយក្រុមហ៊ុនណានចាងឈ្មោះ Q5 និង Q6 Q5 ហើយនិង Q6 អាចយន្តហោះពីដឹងអាមួយចំឡងយកពី MiG 19អា Q5 អា Q6 ចំឡងពីម៉ិច 233n អានឹងដាំស្ពេយទាំងពីរចំឡងគេអត់ត្រូវដាំស្ពេយខ្លួនឯងអូខេដាំស្ពេយខ្លួនឯងទៅអានឹងអញ្ចឹងឥឡូវខ្ញុំនិយាយពីសាវតាឲ្យណាដល់និយាយពីសាវតាបងប្អូនអាចដឹងថាយ៉ាងម៉េចបានជាយន្តហោះចាញ់លក់ម ንዳ ចណា ណាយ៉ាងម៉េចយន្តហោះហេតុដោយប្រតិចបានជាយន្តហោះចិនលក់មិនដាច់ណាណាយ៉ាងម៉េចបានជាយន្តហោះចិនលក់មិនដាច់ចម្លើយយន្តហោះចិនលក់មិនដាច់ពីព្រោះយន្តហោះចិនភេទច្រើនប្រើម៉ាស៊ីនរុស្ស៊ីហើយប្រទេសណា ដែលគេគេប្រើមិច15 17 21 23 25 29កាលណាគេប្រើយន្តហោះមិចហើយគេគ្មានមូលហេតុទៅទីញអាយន្តហោះចម្លងទេអាហ្នឹងអាហ្នឹងអាហ្នឹងបញ្ហាទី1ដែលវាលួចអត់ដាច់បញ្ហាទី2ដែលវាលួចអត់ដាច់ គឺអាយុនហោះចំឡងនឹងវាខ ساوي ជាអាយុនហោះមែនតែនណាបើវាចំឡងពីយន្តហោះមិច21វាអនជាងមិច21បើវាចំឡងចាញ់ពីមិច23វាអនជាងមិច23បើវាចំឡងចាញ់ពីមិច29វាអនជាងបើវាចំឡងចាញ់ពី SU វាវាអនជាងដូច្នេះហើយប្រទេស គេសក់ចិត្តពេញរបស់សូវៀតស៊ីនវិញគេមិនពេញរបស់ចំឡងទេរបស់វិស្វកម្មប៉ដេឡោមទេគេអត់ពេញណាលើកលែងតែប្រទេសនេះវាក្រចੰវាឲ្យកំជៃអានឹងបានពេញអញ្ចឹងហើយបានជាយន្តហោះភិកច្រានអត់មានណាពេញវាមានគេពេញអញ្ចេះគេពេញយន្តហោះចੰសម្រាប់ទៅធ្វើជា trainer រៀនបើកមានមានគេទីញប៉ិនឲ្យទីញយកដាក់ការពាសជាតិណាលើកលេងតែប្រទេសហ្នឹងវាក្រណាមានតែប៉ាគីស្ថានមួយទេដែលទីញយកហោះចੰញបានច្រើនប៉ុន្តែយកប្រើក៏អត់ប្រើបានប្រយោជន៍អីដែរណាអាហ្នឹងវាជាណាណាណាអាហ្នឹងវាជា វិជ្ជាបញ្ញាណាអានឹងអានឹងអានឹងលក់មិនដាច់ហ្នឹងដោយសារវាមិនស៊ីនបងប្អូនដឹងទេបើបងប្អូនទីញរបស់ណាដែលបងប្អូនដឹងថាវាអត់ស៊ីនវាអត់អូរីវាអត់មានគេហៅថាអូរីជីណេវីអត់អរិ جن ក៏គេអត់ចង់ទីញដែរ អ្នកមានលុយគេអត់ប្រើរបស់ຢាទេយួនថាຢាណាគេអត់ប្រើរបស់អញ្ចឹងទេគេត្រូវប្រើគេត្រូវប្រើគេត្រូវប្រើរបស់សីលអញ្ចឹងគេទិញរបស់រុស្ស៊ីអាហ្នឹងមួយមួយទៀតគឺ យន្តហោះចិនច្រើនលក់យន្តហោះលក់តែទัวយន្តហោះតែអត់គ្រប់គ្រងមានន័យថាបើភាសាអង់គ្លេសគឺ sell naked product without support and warranty គឺចិននឹងលក់របស់ទៅវាអត់មានការធានាឲ្យគេអត់គ្រប់ពីគេ ដល់អញ្ចឹងទៅគ្នាវាមិនដឹងជៀណាគ្នាវាមិនដឹងជៀយកទៅព្រះមកវាលំបាកវាអត់មានគេហៅ support and warranty ចុះបើរករត់តែងបោះច័ន្ទស្រាប់មកច័ន្ទមិនសម័យចិត្តនយោបាយច័ន្ទថាអត់មានអត់មានបន្លាស់មិនស៊ុយមីឡាយគ្រប់គ្នាហើយណាមិនស៊ុយមីឡាយគ្រប់គ្នា ហ្អេហ្អេហ្អេអានឹងចឹងហ៎ឲ្យគ្នាធ្វើម៉េច អូគែធ្វើមិនអាចទីហោះតែទិញយន្តហោះ10គ្រឿងស្យាតតែចិនអត់សុវត្ថិភាពចិត្តនឹងនយោបាយចិនប្រថុយអាទ្រីគូអត់មានបេងឡាទេអញ្ចឹងអាទ្រីតែទិញយោមកនឹងមិនស៊ុយមីឡាយទិញយន្តហោះ10គ្រឿងចិនឈប់ឲ្យបេងឡាដោះអានេះយកដាក់អានោះដោះនេះដាក់នោះនៅសល់8 3 4 5ឆ្នាំមកនៅសល់5គ្រឿងចង់ក្រោយបំផុតដាំស្បៃអ្នកណាអូស៊ីបានហើយដាក់ឆ្នាំធ្វើទឹកអឺមាត់ឡើងស្ងួតណាវាអត់មានគេហៅថា ពីអង់គ្លេសគេថា naked product ved dau warranty and support របស់ដែលលក់មកឲ្យវាអត់គាំពារដល់វាអត់គាំពារមិននឹងយកទៅប្រើមិនអាចបានវាបាទ វាថោកជាងគេបន្តិចប៉ណ្ណិការប្រាក់ទៅវាថ្លៃហើយបើថាណាអត់តើអីយ៉ាណាអត់ចូលចិត្តណាណាដូចតែភាសាក៏ងឺគេថាពុកៅសិងណាតែវាអត់សบายចិត្តវាខចប់ហោស៊ីមួយវាមិនមិនបាន Chân về áp toàn miền kết tế vô. Hạt Of. Of. Their products. Nè. Huh? No. Nè. Satis. factory, Support. No. no international warranty អត់មានរបស់អត់មានណាហានទិញអញ្ចឹងវាអត់ទិញកើតណាបងប្អូនទិញវាមិនកើតណាដល់អញ្ចឹងទៅចិនខំប្រឹងធ្វើពិពណ៌អាកាសចរអាកាសយាន អីអីហ្នឹងច័ន្ទចេះអខមធ្វើឲ្យប៉ុន្តែវាអត់មានណាហ៊ានតិញហ៎ហើយច័ន្ទដាក់យនហោះមួយចំនួនហ្នឹងនៅក្នុងកងតបច័ន្ទឲ្យប្រើប្រាស់ហើយមិនអាចដាក់មួយចំនួនឲ្យប្រើប្រាស់ពីព្រោះដើម្បីបង្ហាញថាផលិតផលរបស់ច័ន្ទហ្នឹងវាដំណើរការដល់ពេលដាក់យូរយូរទៅមិនស្រួលទេ damn ស្ពៃទៅ ដាក់មិនសួរលេដាំស្ពៃតើចា៎ឥឡូវចប់ហើយណាខ្ញុំបកយល់ពីរបៀបទី1ខ្ញុំបកយល់ប្រទេសអ្នកតេញទី2ខ្ញុំបកយល់ model របស់យុនហោះហើយនិងប្រភពចម្លងបន្តមកខ្ញុំអត្ថាធិប្បាយជូនលោកអ្នកអំពីគោលដៅអ្នកតេញបន្តមកទៀតការលម្អាក់របស់អ្នកតេញបន្តមកទៀតហេតុដោយម្ដេចបានជាចង់លក់មិនដាច់ ឥឡូវនេះនិយាយថាសូថាច័ន្ទដឹងទេច័ន្ទដឹងរឿងអស់ហ្នឹងទេដឹងដឹងទាំងអស់សំនួរសូថាចុះបើច័ន្ទចុះបើច័ន្ទដឹងហើយមិនក៏ច័ន្ទមិនកែច័ន្ទកំពុងខំកែច័ន្ទសពថ្ងៃកំពុងតែខំកែស្អីដែលខ្ញុំរៀបរាប់ហ្នឹងអត់មានប្រកអាប់ច័ន្ទទេ ក្កច័ណ្ឌដឹងទាំងអស់ប៉ិនគ្រាន់តែដឹងក្រ ாய் ពេលយឺតយូរហើយច័ណ្ឌបានប្រព្រឹត្តនៅអង្គើបែបហ្នឹងយឺតយូរមកហើយតើបតែដឹងឲ្យការយល់ដឹងរបស់ច័ណ្ឌហ្នឹងក៏វាមានពិដានដែរមានពិដាន អាយនៅណាពីរលើវាមានពិដានដែកនៅពីលើក្បាលវាមានវាមាន iron ceiling on top of the head សំបីតដឹងហើយនឹងក៏រឺមិនរួចអ្នកប្រាជ្ញរដ្ឋតបណ្ឌិតបញ្ញវន្តអ្នកវិជាសាវិជាការច័ន្ទដឹងទៅហើយ តែវាមានតំបូលដៃមួយក្រពីលើក្បាលគឺកម្មាភិបាលបកុមនិចចិនអតតនព្រមជាមួយនឹងការយល់ដឹងនឹងទេសួរថាចុះកម្មាភិបាលនយោបាយបកុមនិចចិនគេយល់យ៉ាងម៉េចគេយល់ថាទី1ចំណែង លើកកំហេលួចកំឡងនឹងធ្វើអនៃឡោមពីស្វ័កកំដែលមិនចាំបាច់ cầm nai l a n d tràn hai và lật ban chập toàn chật khi mui cầm bị bà chân quật kết hạt chân chùm nhanh lơ ca ចាំហែកលួចចំឡងធ្វើប៉ដេឡាមវិស្វកម្មឲ្យມັນចាំបច្ចនាយពេលធ្វើ R&D Research and Development ច្រើននេះគឺផលិតបានតាន់ចិត្តចិនថាហឹងអីអញចំណាយលុយរាប់លានរាប់សែនឲ្យពិសោតច្រើនម៉េះអញគាត់នឹងចំឡងគេណាណា ណាសូខាន់អត់តេតងរឿងខ្ញុំនិយាយណាក្មួយណាបងអូនណាបងអឯងចង់ផ្សាយក៏ផ្សាយទៅប៉ណ្ណវាអត់តេតងរឿងប្រធានបတ်ខ្ញុំនិយាយខ្ញុំនិយាយពីការយល់ដឹងតេតងនឹងរឿងប្រធានបတ်មួយមួយតែគាត់បីយល់ដឹងថាយ៉ាងម៉េចណាអូខេអារឿងពលរដ្ឋដែរអារឿងពលរដ្ឋនឹងកើតឡើងគ្រប់កន្លែងទាំងសងខាងខាងຫນ້າក៏ត្រូវវាយលុបខាងຫນ້າដែរណា ជាពិសេសបងអូនឯងនៅសោកខ្មែរឬក៏បងឯងជាខ្មែរបងឯងគួរយល់ដឹងព័ត៌មានខ្លាំងៗដែលបងឯងកំពុងពុលណាបងឯងកុំឲ្យពុលដូចខ្ញុំឯងខ្ញុំអត់ពុលទេអញ្ចឹងហើយបងខ្ញុំនិយាយនៅក្នុងសូវខ្ញុំភ្នាក់មួយភ្នាក់ពីរហៅសាលាលន់ពងហើយនៅសាលាមតិសរៃ មកតែកសេរីមិនងាយចាញ់បោកពលរដ្ឋមានពួកកុំនេះផ្ដាច់ការឬក៏ពួកນາទេពួកນາក៏ដែរឬខ្ញុំរស់នៅអាមេរិកខ្ញុំអត់ដាច់ចាញ់បោកប្រធានតៃខ្ញុំឯងខ្ញុំអត់ដាច់ចាញ់បោកប្រធានតៃអាមេរិកខ្ញុំអត់ដាច់ចាញ់បោករដ្ឋសភាប្រតិភិយានយោបាយអាមេរិកខ្ញុំអត់ដាច់ចាញ់បោក CNN CBS ABC NBC Bloomberg News BBC ABC ណា Fox News អីខ្ញុំមិនដ alé ចាញ់បោកទេខ្ញុំមិនដ alé ចាញ់បោក Router AFP AP អី Al Jazeera NHK WDDW អីហ្នឹង France វ៉ាំងកាត់អីខ្ញុំមិនដ alé ចាញ់បោកទេណាពេលពួកខ្ញុំរស់នៅក្នុងបរិស្ថានសេរីប្រជាធិបតេយ្យណា ខ្ញុំអាចនឹងមានប្រាជ្ញាចិញ្ចាត់យកសម្រាមចាញ់ពីមាសណាយកអាចចាញ់ពីពេជ្រយកធ្យូងចាញ់ពីសម្បត្តិដែលប្រឡាក់ហើយយកទៅបោកបានណាឥឡូវអញ្ចឹងអ្ហ៎អញ្ចឹងខ្ញុំរៀបរាប់អំពីរឿងច័ន្ទលក់យន្តហោះមិនដាច់ផលិតយន្តហោះមិនតាន់បានហ្នឹងអញ្ចឹងហើយអ្នកប្រាជ្ញ រដ្ឋបណ្ឌិតអបញ្ញវន្តវិជាកវិស្វករអ្នកវិទ្យាសាស្ត្រច័ន្ទដឹងប៉ុន្តែប្រាប់ទៅកម្មអាយបលបៈកម្មអាយបលបៈគាត់ថាហេអានឹងអត់ចំណេញអត់ចំណេញណាបងចឹងទៅច័ន្ទវាថើទៅវាលក់មិនដាច់ វាលក់មិនដាច់ហ្នឹងបងប្អូនវាលក់មិនដាច់វាប្រើមិនបានដល់អញ្ចឹងទៅក៏ច័ន្ទវាចេះខំអួតណាមួយថ្ងៃមួយថ្ងៃខ្ញុំទៅ Twitter ឃើញវាច័ន្ទអួតណាខ្ញុំនៅ YouTube ច័ន្ទគេបង្កើត Channel YouTube ណាច័ន្ទគេបង្កើត Channel YouTube ដាក់ឈ្មោះអឺ European ណាដាក់ឈ្មោះ European ដាក់ឈ្មោះអាមេរិកកាំងហ៎ប៉ិនទៅតាមប៉ិត អព្ភព្លោតអាមេរិកហ្នឹងបកកើតដោយចិននេះហើយគេខំប្រឹងអូណាអូអាមេរិកកាំងត្រូវភ័យអាមេរិកកាំងភ័យសម្បើមមួយចេះមួយចេះមួយចេះមួយដល់ខ្ញុំមើលទៅនេះឈ្មោះអាមេរិកតាមពិតមិនមែនណាជួនកាលសំឡេងនិយាយហ្នឹងវាជាសំឡេងម៉ាស៊ីននិយាយអង់គ្លេសតាហឹមដល់បន្តមកទៀត មើលឡមួយទៀតថាអានេះសំឡេង Eastern European និយាយអង់គ្លេសណាដល់មើលមួយទៀតបានថាអូអញ្ចឹងថាដូចថ្ងៃមិញខ្ញុំទៅមើលឃើញមាន website មួយគេនិយាយថាលោកស្រីអ៊ុងសានស៊ូជីជាកំពូលអ្នកនយោបាយស្រីដែលមានលុយរាប់រយលានដល់ខ្ញុំទៅមើលតួសេះដែរទៅកុហកតាមបីអីពីព្រោះ ពូអារដ្ឋការយោធាភូមិមេវាចេញលុយឲ្យ cyber space fake news ហ្នឹងបង្កើតរឿងហ្នឹងដើម្បីបង្អាក់លោកស្រីអង្សានទូជីហ៎ហើយតាមប៉ះរឿងហ្នឹងវាកុហកយើងមើលទៅដឹងកុហកណាដឹងភ្លាមកុហកភ្លាមដោយថ្ងៃមុនគេចេញ website មួយថាស្ដាច់សៀមឈឺ covid ងាប់អីហ្នឹងអាហ្នឹងអញ្ចឹងទៅណាដូច្នេះហើយ អ្នកដែលបកើក fake news ហ្នឹងឬក៏បកើកការឃោសនានេះច្រើនដាក់ឈ្មោះជា European ឬក៏ជាអាមេរិកណាប៉ុន្តែបើយើងស្ដាប់ព័ត៌មាននេះច្បាស់លាស់ទៅអ្នកនិយាយព័ត៌មាននេះជួនកាលគេជួលមនុស្សឲ្យនិយាយជាអង់គ្លេសជា European ជាអាមេរិកហើយជួនកាលអត់ជួលទេដាក់ម៉ាស៊ីនឲ្យអានជាអង់គ្លេស ហើយជួនកាលគេជួល Eastern European ដើម្បីប្រកាសណាអញ្ចឹងយើងអ្នកប្រើប្រាស់ Digital Information ទៅយល់ដឹងហើយការយល់ដឹងដែលមិនងាយចាញ់បោកគេគឺប្រជាជនដែលរស់នៅក្នុងសេរីភាពណាឧទាហរណ៍ព័ត៌មានដែលផ្សាយនៅក្នុង Facebook ណាក្នុង1000ព័ត៌មាន ជ you ើងកាស់ហត់មានពិតមួយបងដល់2000បានមានពិតមួយអាហ្នឹងអាហ្នឹងព័ត៌មាននៅក្នុង Facebook ព័ត៌មាន YouTube ដូចគ្នាណាតោះយើងគិតពិចារណាណាហើយបន្តិចទៀតតើពិភពលោកយើងនឹងឈានទៅដល់គេហៅថា Multiverse ណា Multiverse ណា Multiverse បាក់គ yeah, េវ انيه ខ្ញុំប្រ uh ែថាណាខ្ញ uh ុំមិនប្រែថាពហុភពទេខ្ញុំមិនប្រែថាពហុភពទេណាខ្ញុំមិនប្រែថាពហុភពទេណា ណាហ <print discussions> <personaje> ើយក៏ខ្ញុំមិនប្រែថាพบสปะណាสปะនិម្មិតណាហាក់និម្មិតណាខ្ញុំមិនប្រែថាพบสปะនិម្មិតទេណាមូល Thaiverse ណាខ្ញុំប្រែបន្តអាសាន ណាស់ណាស់ខ្ញុំប្រែបន្តអាសានគេហៅថាភពជាន់គ្នាខ្ញុំប្រែឆ្លើយយ៉ាងហ្នឹងអាមូលអាមូលតាយវើនោះណាអាមូលតាយវើហ្នឹងខ្ញុំអត់ប្រែថាពហុភពឬក៏ភពសពនិមិត្តខ្ញុំថាភពជាន់គ្នាភពជាន់គ្នាខ្ញុំប្រែចោលសិនព្រោះអាเทคโนโลยีហ្នឹងគេកំពុងតែចាប់តាមវិនិយោគ ปัจจัยវិជានឹងអេកំពងណាចាប់ពិនយោគមានន័យថាគេចាក់គេចាប់ដាំគេចាប់ដាំធ្វើ research គេចាប់ដាំ developed គេចាប់ដាំ design គេចាប់ដាំ propagate គេចាប់ដាំ marketing គេចាប់ផ្ដើម advertising ណាហើយគេចាប់ផ្ដើមធ្វើអនុទីនគេស្រង់អនុទីនគេ raise investment funding គេ create initial research funding អញ្ចឹងខ្ញុំប្រែថាភពជន់គ្នាបច្ច័យកាវិជា internet នឹងធ្វើតํานើទៅដល់ព្រំដែនមួយថ្មី ឬកសក្រាជថ្មីដែលគេបង្កើតភពជាន់លើភពមានន័យថាខ្ញុំអង្គយខ្ញុំអង្គយនៅហ្នឹងខ្ញុំអង្គយនិយាយមួយបងប្អូនណាប៉ុន្តែជូនកាលបងប្អូនមិនបាច់មើលឃើញរូបខ្ញុំទេណាមិនបាច់មើលឃើញរូបខ្ញុំទេណាតែយើងទាំងអស់គ្នានឹងបង្កើតនៅអវតារណាណាបង្កើតនៅអវតារ ឬកោសសិសេថាអវតារណាអានថាអវតារអ il គេយកលំនាំអាមពេតសាសនាឬពេតនិយមតែបានកើតឡើងប្រមាណជា6000ឆ្នាំមុន ណាស់ដ <gösterges 2> mm -hmm. ែលបច្ចុប្បន្នហៅហិណ្ឌូសាសនាអីនោះណាណាប៉ុន្តែគេយកទៅតាមលំនាំនៃវេទសាសនាឬវេទនិយមដែលចាប់តាំងសន្ធិប្រមាណជា6000ឆ្នាំមុនហើយគេយកអវតារហ្នឹងមកបង្កើតបានអវតារថ្មីពីដើមវាជាអវតារណាវាជាអវតារសះវាវាជាអវតារសះ គេបង្កើតឲ្យទៅជាអវតារវិទវិទវិទ្យាសាស្ត្រអវតារដូចនេះប៉ុនពីមុនជាអវតារកថាណាឥឡូវគេបង្កើតអវតារវិទ្យាសាស្ត្រដែលគេបង្កើតនៅ virtual reality ដែលគេយក virtual reality ណាប្រកាសនិម្មិតគេបង្កើតប្រកាសនិម្មិតហ្នឹងគេមកបំពែកលវត្តមាននិម្មិតខ្ញុំហើយនឹងលោកអ្នកមើលមើលឃើញខ្ញុំនេះរូបខ្ញុំនេះវត្តមាននិម្មិតវត្តមាននិម្មិតគឺវាកើតមក real ដល់អាមួយទៀត ណាស់វាជាសម្មិមិត្តប៉ុន្តែគេធ្វើឲ្យឲ្យដូចរៀលណាស់គេហៅថា virtual reality ដូចលោកអ្នកមើល frecon ខ្ញុំក្រៅហត់ទេណាស់អត់មាន frecon ទេខាងក្រៅនេះដែលលោកអ្នកមើលឃើញអាចឲ្យខាងក្រៅនេះមិនមែន frecon ទេគឺជាតេស្អាត គឺ credit ខ្ញុំទេណាអា screen ខាងក្រោយនេះជា virtual screen កាមេរ៉ាខ្ញុំនេះវាបាញ់ទៅរក credit ខ្ញុំទេបន្តែខ្ញុំបំពែកកាមេរ៉ានឹងនៅ virtual screen ហើយដើម្បីឲ្យវាច្បាស់ឲ្យវាឃើញសក់ក្បាលខ្ញុំឯងដូចបងប្អូនឃើញនៅកម្ពុជាដេលីជួយកាសក់ក្បាលខ្ញុំមានចាញ់ពណ៌ដោយសារសម្ពុតដែលខ្ញុំដាក់ពីក្រៅខ្នងខ្ញុំនឹងវាបដល់នៅ reflection មិនគ្រប់គ្រាន់ to create reality តើវាចាញ់អាពណ៌ចាំងចាំងមកណា នៅពេលដែលព័រខាងមុខហើយនៅខាងក្រោយនឹងវាសមគ្នាវាបង្កើតនៅប្រកាសនិភាតមួយអញ្ចឹង a virtual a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  multiverse នឹងវាជាបច្ច័យកវីជាសករាជថ្មីនៃអ៊ីនធឺណិតហើយពេលនោះណាលោកអ្នកស្នេហាไซបកម្មទិញដោប្រប្រើប្រាស់ពណ៌ ដាក់អារម្មណ៍រៀនសោតដំណាក់តំណងតាក់តងមនុស្សនៅលើផែនដី8000នាក់មនុស្សនៅលើផែនដី8000នាក់អាចតាក់តងគ្នាដោយមនុស្សនៅផ្ទះតែមួយដែលខ្ញុំបានប្រាប់លោកអ្នកហើយ ថ दा <t> ា digital ណាទេ digital ពីជីមនឹងจับប៉ដិសន្តិដល់លោកនេះនឹងจับប៉ដិនេះអញ្ចឹងរឿងនឹងរឿងក្រោយខ្ញុំក្រននេះចម្រិតថាកម្មាភិបាលនៃបកុមនេះចិន គាត់អត់ទទួលជឿអ្នកប្រាជ្ញទេណាហើយគាត់គិតថាគាត់ចំណេញតែបើតាមខ្ញុំគិតចិនកំពុងតែខាតខាតយ៉ាងម៉េចពីព្រោះចិនសពងាយសบายចិត្តតែរឿងអួតទេតែបើនិយាយពីរឿងយន្តហោះដែលចិនដែលចិនខំប្រឹងផលិតតាំងពីជេ2ដល់ជេ35 ខ្ញុំមានយន្តហោះចិត្តណាមួយ make money ទេចិត្តចិនកំពុងតែសបាយនឹងលួចចម្លងពីគេប៉ុន្តែចិនអត់ make money ទេចិន make money ធ្វើ microwave ធ្វើទូលទូកញ្ចក់ស្ដើងធ្វើទេឡេហ្វូនធ្វើឆ្នាំងអុតឆ្នាំងដាំបាយណា ធ្វើ consumer products លក់បានលុយរាប់ម៉ឺនលានចឹងពិតជាចំណេញប៉ុន្តែទៅធ្វើស្ថានីយអវកាសធ្វើផ្កាយរណបធ្វើកំជ្រួចណាណាហ៎ធ្វើធ្វើធ្វើផ្កាយរណបធ្វើកំជ្រួចណាធ្វើធ្វើអា សិសៃថុំថុំធ្វើនាវាផ្ទុកយន្តហោះធ្វើកប៉ាល់ចំបាំងគឺច័ន្ទខាតលុយទាំងអស់ពេលព្រោះច័ន្ទកំពុងតែបំភាក់ខ្លួនដោយអ mnuot អួតអាងដែលអត់ដែលអត់អត់ជួយឲ្យច័ន្ទចំណាញ់ទេ អញ្ចឹងចិនចំណាញ់កល្អិតចិនចំណាញ់កត្រអេចិនហាបលឺវិធានមេកាធុំធុំហ៎អានេះអញ្ចឹងអានេះអញ្ចឹង អញ្ចឹងខ្ញុំបាទសុំជូនលោកអ្នកប៉ុណ្ណឹងចាំជួបគ្នានៅភាកក្រោយទៀតណាថ្ងៃនេះខ្ញុំបាទធ្វើបានមួយហ្នឹងบ่មានពេលធ្វើមួយទៀតមួយរឿងទៀតបើអត់ពេលស្អែកពីព្រោះ show ខ្ញុំបាទមិនមែនចេះអណិកឃើញយីទេណាវាត្រូវមានមូលដ្ឋានចំណេះទោះបីខ្ញុំចេះនឹងក្បាលខ្ញុំមែនប៉ុន្តែមុននិយាយត្រូវ update ទេ តែអាប់ដេតធ្វើធ្វើរំលឹកមើលតើការនិយាយស្ដីហ្នឹងវាគេដល់ណាហើយណាមិនមែនជើងមុងដូចជើងតុងជើងតុងដូចជើងតាជើងមេឃដូចជើងផ្កាយអីចឹងឯងមិនមែនចឹងទេណាអឺ Facebook អឺសុខុន Facebook កំពុងតដាក់ដើមទុនតែ Facebook ឥឡូវកំពុងតស្គ្រូតអាប់ facebook become after changing name facebook reorganizing the entire former facebook structure in order to move into uh, new products new features new services including new domination new Authority, new games, new rules, new regulation, everything news. So, Zuckerberg is having a gigantic ambition. So, other tech giants such as uh, Amazon, uh, YouTube. Oh, oh, oh. Uh, Microsoft, uh, other names you especially Apple. Apple is putting a lot of uh, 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 investment into uh, creating varieties of products uh, beside iPhone. Apple មិននៅ iPhone នេះ Apple Apple កំពុងតែឡើងទៅ space Apple កំពុងតែទៅខាងវិញ្ញុន medical equipments monitoring systems software and hardware ដូច្នេះ Apple កំពុងតែឈានជើងស្របទៅរក multiverse uh, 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 products uh, features services and invention uh, you name it any big company include uh, uh, right now not visible ibm C every big tech company include uh, china big tech company are moving forward to put their investments on creating designing manufacturing providing uh, production services for what it is called uh, multiverse អញ្ចឹង multiverse អ្នកណារស់នៅក្នុង multiverse ហើយអ្នកណឹងរៀនយល់ដល់ពី multiverse អ្នកណឹងរកលុយបានណា អ្នកនឹងអង្គុយនៅកម្ពុជាបើយល់ដឹងពីមូល Thaiverse You sit in Cambodia and you make a lot of money You don't need to invent you don't need to design but you need to incorporate yourself ទៅលើ products and services ទៅលើ features របស់ multiverse ហើយ make money អើយល់បានហ្មង អញ្ចឹងរឿង multiverse <muchas> នេះគឺរឿងកូនចៅកូនក្មួយទៅខំរៀនកុំអង្គុយកវិទងស្ខ្សែចេះយោអត់មានបានអាចអីទេបានតែដបកៅហើយសុចសុចបន្តិចបន្តួចតែប្រហែលកាត់ស្វាយតែបើ commit yourself into multiverse ហើយបន្តមកទៀត multiverse នឹងមានកូនលឹះសងាត់មួយវាមិនសងាត់ទេនៅពេលដែលកូនក្មួយទៅដល់កន្លែងហ្នឹងកូនក្មួយដឹងថាតាចេមថាជាសងាត់តែតាមពិត It is not, it is an open secret. Multiverse is moving you towards new frontiers of freedom. Multiverse is moving you towards new frontier of. Freedom, which is called digital freedoms, where you will liberate yourself into digital among. rattech regime គួរប្រែឲ្យស្ដាប់មិនប្រែណោះគួរប្រែឲ្យខ្មែរស្ដាប់មិនប្រែណោះជួនកាលវាទាល់តែប្រែឲ្យស្ដាប់ multiverse is moving you towards new frontier of visa, of freedom which is called digital freedom where you will liberate yourself into digital democratic regime dictatorial democratic regime opens door to democracy true out throughout each <coughs> ideal democratic regime open doors to democracies throughout the world ប្រជាប្រសាខ្មែរថា multiverse នឹងរញ្ចរងឬដឹកជញ្ជូនលោកអ្នកដែលមានបញ្ញាស្មារតីខ្ពស់ឈ្មោះទៅរក ព្រំដែនថ្មីនៃសេរីភាពដែលព្រំដែនថ្មីនៃសេរីភាពនោះហៅថា digital freedom គឺសេរីភាពបែប digital ដែលសេរីភាពបែប digital នោះនឹងរំដោះខ្លួនអ្នកចេះដឹងណាឲ្យទៅដល់ប្រព័ន្ធប្រជាធិបតេយ្យ digital ដែលប្រព័ន្ធប្រជាធិបតេយ្យ digital នោះ នឹងបើកទ្វារដល់ថុំមួយឲ្យអ្នកដែលឆ្លាតវៃឲ្យកដាប់បានសភាបការណានឹងបង្កើតបានប្រជាធិបតេយ្យទូទាំងពិភពលោកនៅពេលនោះ market is getting very diverse ណា product service and features are plentiful ដើម្បីឲ្យមនុស្សនៅលើផែនដី8000000នាក់コンស៊ូមដែលជា approach to the pursuit of happiness ក៏ប៉ុន្តែបងមនុស្សណាស់ល្ងងគឺคลายទៅជាទេសកោ10ជាន់នៅក្នុង digital regime អញ្ចឹងហើយដែលសំខាន់ជាងគេ គឺបងប្អូនជនរមជាតិកូនក្មួយប្រិយមិត្តត្រូវតែខំរៀនខំរកខំសន្សំខំវិនិយោគហើយខំប្រឹងយល់កុំខំប្រឹងកវិទ ung ច័យច័យយកកុំខំប្រឹងភ្លើជាមួយព័ត៌មាន Facebook ណាដែលគេកំពុងឲ្យយើងភ្លើពីព្រោះតែយើងភ្លើអសផលមួយទៀតកាត់ឡើងហ่าថាភ្លត់ហើយពេលវេលាក៏កាត់ឡើងថាភ្លាមណា ហើយទីប peter peter ំផុត <un> ន <sem cử asalım> ៅស <unregulamos> ល់តែផ្លោកបើព្រឺផ្្លាត់កើតភ្លៀនលទ្ធផលបានសល់តែផ្លោកណាហើយពេលនោះសតានិមិត្តមួយឈ្មោះបកើតឡើងគឺត្រូវគេបោកដល់ពេលសល់តែផ្លោកគឺជីវិតទៅជាទីសកលរបស់គេហើយណារំដៅនៅក្បែរខ្លួនតែបើដើរប្រយ័ត្នអត់ធ្លាក់ដណ្ដៅ យកបានទេហេខ្ញុំแนะឈ្មោះខ្ញុំខំប្រឹងនិយាយខ្ញុំแนะឈ្មោះខ្ញុំនៅញញឹមបានខ្ញុំញញឹមបានខ្ញុំញញឹមឃើញជីវិតខ្ញុំប្រឹងប្រៃសុំបាយតែមួយម៉ោងក៏ប្រឹងប្រៃដែរកុំឲ្យតការឈឺចាប់នៅធ្វើវាយដំខ្ញុំខ្លាំងពីពួកអី Keep hop alive លល្នាក់ំកកលនៅសេចក្តីសង្ឃឹមរបស់អ្នកជំនាញដែលខ្ញុំបានធ្វើ show មួយកំបោបបាំងការខិតខំសុំអរគុណលោកអ្នកប្រុសស្រីសុំជូនពរជិះជ័យឲ្យបានសេចក្តីសុខហើយខ្ញុំសុំសិភងសុំអរគុណចាំជួបគ្នាវគ្គក្រោយ